បាទសូមគោរពនិងជម្រាបសួរដល់បងប្អូនដែលតែងតែតាមដាននៅបណ្ដាញសង្គម YouTube ទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរបាទថ្ងៃនេះខ្ញុំសូមលើកយកនៅព័ត៌មានកីឡាមួយដែលមានចំណងជើងថាគូនឡាបូរវីជួយកម្ពុជាយកឈ្នះឡាវនៅចុងម៉ោងបាទកុំឲ្យខាតពេលយ៉ាងណានោះសូមទៅតាមដានសម្ដាប់នៅព័ត៌មានលម្អិតជាមួយនឹងយើងខ្ញុំបាទផងដែរបាទខ្សែប្រយុទ្ធគូនឡាបូរវីបានជួយឲ្យក្រមជំនឿជាតិកម្ពុជាយកឈ្នះក្រមជំនឿជាតិឡាវដោយលទ្ធផល1ទល់នឹង0នៅទីក្រុងវៀងចន្ទប្រទេសឡាវក្នុងការប្រកួតមិត្តភាពអន្តរជាតិយុគមិញប្រាក់មនីដំជាអ្នកទាត់បាល់ free kick បញ្ជូនទៅចំក្បាលរបស់គូនឡាបូរវីឲ្យតែបំពងសំណាញ់ទីរបស់ឡាវក្នុងនាទីទី86លទ្ធផលនេះមានន័យថាកម្ពុជានៅតែអាចបន្តឈ្នះឡាវបន្ទាប់ពីធ្លាប់ឈ្នះលើកចុងក្រោយកាលពីឆ្នាំ2016ក្នុងវគ្គជម្រុះ AF Suzuki Cup ដោយលទ្ធផល2-1សូមបញ្ជាក់ផងដែរថានេះជាការប្រកួតត្រៀមសម្រាប់ការប្រកួតវគ្គជម្រុះ AFC Asian Cup ដែលកម្ពុជាត្រូវប៉ះក្រុមអាហ្គានីស្ថាននៅថ្ងៃទី27ខែមិនិលនេះបាទសូមអរគុណបាទពេញចិត្តនៅព័ត៌មានកីឡានិងសូមជួយ Subscribe មួយផងដែរបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា